ហើយជាបន្តនេះខ្ញុំសូមជឿញ៉ាំដំការដឹកបកស្រាយអំពីដែនអនុវត្តច្បាប់ព្រំប្រទានក្នុងដែនដីតែមានអត្ថន័យយ៉ាងម៉េចបាទសូមអរគុណស្រីពិធីការនេះសូមអនុញ្ញាតជម្រាបជូនបន្តពីឯកឧត្តមភៅសម្ភារមិញការអនុវត្តច្បាប់ព្រំប្រទាននៅក្នុងដែនដីនេះគឺជាហៅថាសិទ្ធិអធិបតេយ្យមួយទាក់ទងក្នុងរឿងព្រំប្រទាននៅក្នុងនេះគេចែកដែនដីដែលមានការប្រព្រឹត្តបទល្មើសជាពីរទី1គឺបទល្មើសដែលប្រព្រឹត្តនៅក្នុងដែនដីនៃប្រជាជាតិអាចារ្យកម្ពុជាហើយទី2គឺបទល្មើសដែលប្រព្រឹត្តនៅក្រៅដែនដីនៃប្រជាជាតិអាចារ្យកម្ពុជាហើយយើងមានគោលការណ៍ដើម្បីផ្ដល់នូវសមត្ថកិច្ចឲ្យច្បាប់ព្រំប្រទានកម្ពុជាដើម្បីអាចអនុវត្តចំពោះករណីបទល្មើសទាំងអស់នោះទី1ខ្ញុំសូមអនុញ្ញាតជម្រាបជូនចំពោះបទល្មើសដែលប្រព្រឹត្តនៅលើដែនដីនៃប្រជាជាតិអាចារ្យកម្ពុជានៅក្នុងនេះជាគោលការណ៍គ្រឹះមួយនៅក្នុងនីតិព្រំប្រទានគឺច្បាប់ព្រំប្រទានកម្ពុជាគឺត្រូវមានអានុភាពអនុវត្តចំពោះគ្រប់បទល្មើសទាំងអស់ដែលប្រព្រឹត្តនៅក្នុងដែនដីនៃប្រជាជាតិអាចារ្យកម្ពុជាហើយដែនដីនៃប្រជាជាតិអាចារ្យកម្ពុជាហ្នឹងគឺរួមបញ្ចូលទាំងលំហអាកាសនិងសមុទ្រដែលមានចំណងភ្ជាប់ទៅនឹងដែនដីនៃប្រជាជាតិអាចារ្យកម្ពុជានេះយើងអាចពិនិត្យឃើញនៅក្នុងក្រមព្រំប្រទានយើងគឺនៅក្នុងមាត្រា12ដែលចែងអំពីបញ្ហានេះយ៉ាងច្បាស់លាស់ហើយសូមអនុញ្ញាតជម្រាបជូនថាគោលការណ៍ដែនដីនៃច្បាប់ព្រំប្រទាននេះគឺជាគោលការណ៍គ្រឹះមួយប្រទេសណាក៏ដូចជាប្រទេសណាដែរគឺគេតែងយកច្បាប់ព្រំប្រទានរបស់គេដើម្បីគ្រប់គ្រងនៅក្នុងដែនដីដើម្បីធានាសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈដោយសារគោលការណ៍ច្បាប់ព្រំប្រទានពាក់ព័ន្ធជាមួយនឹងសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងគោលការណ៍នេះខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនអំពីគេហៅថាសមភាពនៅស្មើគ្នាភាពស្មើគ្នានៅចំពោះមុខច្បាប់ព្រំប្រទានគោលការណ៍ដែនដីនេះគឺបានន័យថាអនុវត្តចំពោះបទល្មើសទាំងអស់ដែលប្រព្រឹត្តនៅក្នុងដែនដីប្រជាជាតិអាចារ្យកម្ពុជាដែលក្នុងនោះយើងអាចនិយាយថាបទល្មើសដែលប្រព្រឹត្តនៅក្នុងដែនដីនៃប្រជាជាតិអាចារ្យកម្ពុជាហើយជនដែលប្រព្រឹត្តបទល្មើសក៏នៅក្នុងទឹកដីនៃប្រជាជាតិអាចារ្យកម្ពុជាដែរហ្នឹងហៅថាបទល្មើសដែលប្រព្រឹត្តនៅក្នុងដែនដីប្រជាជាតិអាចារ្យកម្ពុជាអនុវត្តច្បាប់ព្រំប្រទានកម្ពុជាត្រូវអនុវត្តចំពោះគ្រប់បទល្មើសទាំងអស់ហើយត្រូវអនុវត្តចំពោះគ្រប់បុគ្គលទាំងអស់យើងអត់ដឹងថាជនជាតិណាជាមានជាតិសាសន៍អ្វីទេឲ្យទៅចូលមកដល់ក្នុងទឹកដីកម្ពុជាក៏ត្រូវតែគោរពច្បាប់ព្រំប្រទានកម្ពុជាហើយបើគាត់ប្រព្រឹត្តបំពានលើច្បាប់ព្រំប្រទានកម្ពុជានៅក្នុងករណីនេះគាត់ត្រូវទទួលទោសតាមច្បាប់ព្រំប្រទានកម្ពុជាឧទាហរណ៍ថាមានជនជាតិផ្សេងគេមកសម្លាប់មនុស្សទោះបីសម្លាប់អ្នកនោះគឺជាជនជាតិអ្វីក៏ដោយនៅលើទឹកដីកម្ពុជាឧទាហរណ៍ជនជាតិណាមួយមកសម្លាប់បុគ្គលណាម្នាក់តែជាពលរដ្ឋខ្មែរនៅលើទឹកដីកម្ពុជាយើងចាត់ទុកថាបទល្មើសប្រព្រឹត្តលើដែនដីនៃប្រជាជាតិអាចារ្យកម្ពុជាច្បាប់ព្រំប្រទានកម្ពុជាត្រូវផ្តន្ទាទោសចំពោះករណីនោះទោះបីជាបុគ្គលនឹងសម្លាប់ជនបរទេសដូចគ្នានៅលើទឹកដីកម្ពុជាក៏ដោយក៏ករណីនេះក៏ជាសមត្ថកិច្ចច្បាប់ព្រំប្រទានកម្ពុជាដែរនេះអនុលោមគោលការណ៍ដែនដីសូមបញ្ជាក់ជូនថាគោលការណ៍នេះគឺជាគោលការណ៍ដាច់ខាតមួយនៅក្នុងប្រព័ន្ធនៃការគ្រប់គ្រងរដ្ឋហើយគ្រប់ប្រទេសទាំងអស់គឺគេត្រូវយកច្បាប់ព្រំប្រទានហ្នឹងយកមកអនុវត្តហើយចៅក្រមមិនដែលយកច្បាប់ព្រំប្រទានបរទេសមកអនុវត្តទេគឺត្រូវយកអនុវត្តច្បាប់ព្រំប្រទានកម្ពុជាដើម្បីធានាសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងសង្គមហ្នឹងបាទម្យ៉ាងទៀតពេលខ្លះពាក្យថាដែនដីនៃប្រជាជាតិអាចារ្យកម្ពុជានេះគឺយើងសំដៅយកដែនដីគោកដែនដីទឹកដែនដីអាកាសដែនអាកាសសំទោសប៉ុន្តែមានស្ថានភាពមួយចំនួនទឹកដីមួយចំនួនគឺអត់ស្ថិតនៅក្រោមដែនដីយើងទេឧទាហរណ៍ដូចជាស្ថានទូតបរទេសស្ថានកុងស៊ុលរបស់បរទេសដែលលើទឹកដីកម្ពុជាហ្នឹងគឺមិនមែនស្ថិតនៅក្នុងគេហៅថាអធិបតេយ្យរបស់ប្រជាជាតិអាចារ្យកម្ពុជាទេឧទាហរណ៍ថាបើមានបទល្មើសកើតឡើងនៅក្នុងស្ថានទូតហ្នឹងយើងសួរថាតើយើងចាត់ទុកថាជាបទល្មើសដែលប្រព្រឹត្តនៅក្នុងដែនដីកម្ពុជាហើយច្បាប់ព្រំប្រទានកម្ពុជាមានសមត្ថកិច្ចអនុវត្តទេជាចម្លើយគេថាក្នុងករណីនេះមិនមែនជាសមត្ថកិច្ចរបស់ច្បាប់ព្រំប្រទានកម្ពុជាទេបាទប៉ុន្តែលើកលែងករណីមួយចំនួនទៀតឧទាហរណ៍តាមរយៈឧទាហរណ៍ថាមានពលរដ្ឋខ្មែរត្រូវបានគេសម្លាប់ឬមួយក៏ត្រូវបានគេរំលោភបំពាននៅក្នុងដែនដីស្ថានទូតណាមួយឧទាហរណ៍មិនអាចកើតមានឧទាហរណ៍ថាកើតមានចុះឬមួយត្រូវបានគេវាយក្នុងស្ថានទូតណាមួយចុះដែលមានគេហៅថាពលរដ្ឋខ្មែរជាជនរងគ្រោះឬក៏ពលរដ្ឋខ្មែរយើងនេះបានប្រព្រឹត្តបទល្មើសនៅក្នុងស្ថានទូតណាមួយចុះនៅក្នុងករណីនេះច្បាប់ព្រំប្រទានកម្ពុជាយើងចាត់ទុកថាជាប្រភេទបទល្មើសដែលប្រព្រឹត្តនៅក្រៅដែនដីនៃប្រជាជាតិអាចារ្យកម្ពុជាសមត្ថកិច្ចរបស់បាទជាទូទៅត្រូវសមត្ថកិច្ចរបស់ច្បាប់ដទៃប៉ុន្តែដោយសារតែក្រមព្រំប្រទានយើងបានចែងស្ថានភាពនេះទុកជាមុនថាប្រសិនបើបទល្មើសដែលប្រព្រឹត្តដោយពលរដ្ឋខ្មែរបទល្មើសដែលប្រព្រឹត្តដែលមានជនជាតិខ្មែរពលរដ្ឋខ្មែរជាជនរងគ្រោះហ្នឹងស្ថានភាពកលៈទេសៈពិសេសមួយចំនួននោះគឺគេអាចផ្ដល់សមត្ថកិច្ចមកឲ្យច្បាប់កម្ពុជាបានដែរអានេះហៅថាសមត្ថកិច្ចតាមគោលការណ៍សញ្ជាតិបាទ
โดยนี้ได้ก็โซมอัญญาจุดเรียบจูนท่าด้านใดในบริจินาจากกัมพูชีเหมือนแม้สมได้ตรงแต่ด้านใดแต่ยังบานดังในขนมสามเพียบทานในเรือตักใดกัมพูชีเป็นดังที่ทานตูดหรือบริจินาจากกัมพูชีในบ่อที่ก็ยังเตยจัดตุกท่าคือเจียด้านใดในบริจินาจากกัมพูชีได้มีในทางแบบมีบัตรมือประพฤติในขนมทานตูดในบริจินาจากกัมพูชีอุทธรในรัฐบ่อเตหามวยแต่ยังมีทานตูดในตีนุกในขนมกะในฉบับปรุงตอนกัมพูชีก็มีสมัติใกล้ครบดับแต่เรือสามเพียบนี้ให้อ่านวัดจุ่มปุ๊บบัตรมือต่อหนูได้นี่คือการหาบัตรมือได้ประพฤติขนมแดนได้มีในทางแต่งจุนละมือแต่งเทียบซ้ำไอ้ต่างนั้นคือทับในขนมแดนได้ในบริจินาจากกัมพูชีแต่ไม่รอปัจจัยกูการแดนได้นี่เหมือนแมนอ่านวัดตรมแต่สถานเพียบบัตรมือแต่เตยมีเทียบซ้ำต่างขนมแดนได้บริจินาจากกัมพูชีหรือมือก่อจุนละมือเตยในบริจินาจากกัมพูชีต่างที่สามเพียบมาจำนวนบัตรมือมาจำนวนไอ้พฤติไอ้ประพฤติมันแม้ในขนมแดนได้บริจินาจากกัมพูชีต่างสองที่ปัจจัยฉบับยังมันจัดตกท่าบ้านประพฤติเรือแดนได้สถานเพียบนี้คือมีจำนวนปรามจำนวนแต่ขนมนู้ฉบับกัมพูชีเยอะมันใจกับนอท่าเชียประเภทบอลมือแต่จัดตกท่าบ้านประพฤติในเรือแดนได้ในบริจินาจากกัมพูชียิมโซมอัญญาเลือกจูนโดยตัวที่มุ้ยคือบอลปัญญาได้อันวอสำหรับอำเภอนามุ้ยในบอลมือในบ้านประพฤติเรือแดนได้ในบริจินาจากกัมพูชีอุตหะโดยจีบอลมือชาวเบาบัดมือชาวเบาอุตหะแต่จนเมื่อกว่าปลามาโชว์ใบชาวเบาในเรือแดนได้ในบริจินาจากกัมพูชีปัจจัยการประกอบตรอบสมบัติตามโชว์ใบชาวเบานั่นคือประพฤติในเรือตักได้ในรัฐบ่อเตจึงจะเคยเทียบซ้ำบ่ใบเทียบซ้ำบอลมือบ่ใบมุ้ยคือในเรือแดนได้กัมพูชีมุ้ยติดคือในเรือแดนได้รัฐบ่อเตจึงสมนูสู่ทัตตาสามเพียบนี้ตาฉบับกัมพูชีมีอ่านเพียบอ่านวัดในเรือสามเพียบนี้ได้ตีขนมสามเพียบนี้คือตามแบบเมตราดอกใบในกรมปรมต้นคือยืมบานจับตุกหาบัดละมือแต่มีนทิพซ้ำนามุ้ยเอาแต่มีนทิพซ้ำนามุ้ยการมีนเรือตักได้ในบริจินาจากกัมพูชียืมจับตุกหาบัดมือนุบานประพฤติในขนมแดนได้บริจินาจากกัมพูชีให้สมัติกิจฉบับปรมต้นกัมพูชีอาจอ่านวัดปุกะในนุบานนี่ตีหมวยตีปีคือสมได้ตลอดประเภทบัดมือได้ประพฤติในขนมนิเวศกัมพูชียังเคยทากรมปรมต้นตามเมตราดอกบุญคือบานใจกะในอย่างชั่วทาขนมเรื่องปรุงมันต้นฉบับกัมพูชีตระอันวัดแต่เลือบอดละมือได้ประพฤติในขนมนีวีได้มีสัญจิตไม้ตัวใบนีวีนุสถัดในตีหน้ากันเลยเจ้าอุทธรคือสมได้นีวีได้จงจีในขนมประเทศกัมพูชียืงหอยนีวีนั้นเจนชายtừหอยถัดได้ในรัฐบ่อเตจ้าปัจจัยอุทธรแต่มีบอลมือการมีนในเรือนีวีนุฉบับยืงกับบานใจท่าจีสมัติกิจบ่ฉบับปรุงต้นกัมพูชีได้กะในที่ใบคือสำได้ดับเพชรบอดมือได้มีหลักหนักหะเพชรพายนี่ได้คือบอดมือได้ประพฤติในขนมอากาศเย็นกัมพูชีแต่มีใจในขนมมิตรดับมวยแต่บานใจขนมในหะพายนี่ท่าฉบับขนมเรื่องปรุงต้นฉบับกัมพูชีตรานวัดแต่เรือบอดมือได้ประพฤติในขนมอากาศเย็นแต่จอมจีได้บริจินาจากกัมพูชีตัวใบอากาศเย็นนุ๊กสัตว์เนื้อตีหน้าก็ได้อุทธรมีนกีอุทธรกาสำหรับคณีในขนมอุทธรธาในขนมอากาศเย็นมุ้ยแต่บานจมจีในบริจินาจากกัมพูชีจังในขนมยุนหออุทธรจังขนมกะในนี่คือบานในธาฉบับปรุงตอนกัมพูชีมีอ่านอภิบหรือมีสมัติกิจแต่ไม่ดอกสไลหรือมุ้ยก็ปิ่นเน็ตขนมกาปดอนติดโต๊ะจมพูกะในสำหรับขนมยุนหอแต่บานจมจีในขนมบริจินาจากกัมพูชีนี่คือกะในติบุญกะในติใบให้กะในติบุญคือบอดละเมื่อได้บานประพฤติขนมนิวิบ่อเตเปคลาบอดละเมื่อคลาประพฤติขนมนิวิบ่อเตปนใต้ตามอ่านอภิบในอนุสัญญาบ่อเตอนุสัญญาตระจีนเนาะยังอาจมีเซตโจตัวทูปิดนัดมือหรือก็อาจตระบานกีสนาซ้อมมาช่วยอันตราคุ้มนำไปปิดนัดมือขนมสามเพียบนี่ในปีที่ยังโจตัวปิดนัดมือหายประสันบาเคยทำมีนบอดมือกัดหลายก็คงกัดในบอดมือนุทัดในกรองสมัติไปบับปรุงตอนการไปเชียได้